អ្នកទាំងអស់គ្នាចឹងឥឡូវហ្នឹងគឺខ្ញុំអឺនឹងអានអត្ថបទមួយដែលម៉ាក់ខ្ញុំក៏បានសរសេរខ្ញុំហើយក៏គិតថាល្អខ្លាំងមែនតើចឹងឥឡូវគឺខ្ញុំនឹងអានអឺដែលចំណងជើងអត្ថបទនោះគឺមានឈ្មោះថារៀនតាមមនុស្សឆ្លាតមនុស្សពូកែ1មនុស្សពូកែចេះស្ដាប់អ្នកដទៃគេមិនពូកែអួតតែអ្វីដែលគេមានគេនឹងឲ្យអ្នកភ្ញាក់ផ្អើលដែលមនុស្សធម្មតាធ្វើមិនបានទេ ព្រោះគេចូលចិត្តបង្ហាញខ្លួនឯងជាធម្មជាតិរបស់មនុស្សភាគច្រើន2មនុស្សពូកែអាចទ្រាំទ្រនៅការរិះគន់បានបើនិយាយពីសមត្ថភាពក្នុងការទ្រាំទ្រនៅពាក្យរិះគន់វិញគឺអាចផាត់ចោលមនុស្ស90%ទៅហើយព្រោះមនុស្សធម្មតាមិនអាចទទួលយកការរិះគន់បានទេឬទទួលយកទាំងមិនសប្បាយចិត្តឬការកុំគួនមនុស្សទាំងនោះ3មនុស្សពូកែមានចិត្តនឹងណចំណុចនេះគឺគឺគឺចំណុចដែលមនុស្សភាគច្រើនធ្វើមិនបានទេ មនុស្សធម្មតាមានប្រតិកម្មចំពោះរឿងដែលធ្វើឲ្យគេមិនសប្បាយចិត្តរឿងដែលប៉ះពាល់ដល់ទៅដល់ប្រយោជន៍របស់គេចូលចិត្តរអ៊ូរទាំស្ដីបន្ទោសឲ្យអ្នកដទៃតែមនុស្សពូកែវិញគឺគេស្ងប់ដូចជាទឹកអញ្ចឹងអ្នកមិនដឹងថាគេកំពុងធ្វើអ្វីឬគិតអ្វីនោះទេ4គេចេះគៀងកធនធានធ្វើរឿងអ្វីមួយមនុស្សធម្មតាចាំមានធនធានហើយទើបអាចធ្វើរឿងនោះបានដែលដែលខ្លួនចង់ធ្វើតែមនុស្សពូកែមិនរងចាំទេនៅពេលដែលគេចង់ធ្វើអ្វីមួយគឺគេនឹងប្រើគ្រប់មធ្យោបាយដើម្បីរកធនធានធ្វើរឿងនោះដែលគេចង់ដែល quote ដែលអត្ថបទនេះគឺបានដកចេញពីគេហទំព័រ We Read អញ្ចឹងអ្នកទាំងអស់គ្នាយល់មិនដែរអំពីអត្ថបទហ្នឹងជួយ comment ហើយទម្លាក់មតិនៅខាងក្រោមបានអរគុណបងប្អូនទាំងអស់គ្នាbye bye.